ត់ធ្វើអីទេបងបបទៅក្រោកណាហើយគូកែខាងងក់ងោរករឿងមិនឈប់មិនឈរបើខ្ញុំមិនគូកែត្រោច្បាស់ជារឿងធំមានសងសាស្អាតចេញតែទ្រាំទៅតែមករអ៊ូងើងើប្រតែមិត្តភ័ក្ដិណាពួកវាស្ដីអោខ្ញុំថាម្ដេចឯងមិនឆេងទៅណាខ្វះណាស់ស្រីពេញលោកាម្ដេចឯងមិនយកណាត់ទូជប់ជីវ៉ាចង់និយាយឲ្យវាច្បាស់ការពួកថាអត់ខ្វល់ទេណាសំខាន់អូនស្អាតបងចង់គិតអីគិតទៅចង់បែកឬក៏ចង់ងើពេលនេះក្នុងចិត្តវាបើសំខាន់អូនស្អាតហើយគូកែខាងងក់ងោរករឿងមិនឈប់មិនឈរបើខ្ញុំមិនគូកែត្រោច្បាស់ជារឿងធំមានសងសាស្អាតចេញតែទ្រាំទៅតែមករអ៊ូងើងើប្រតែមិត្តភ័ក្ដិណាពួកវាស្ដីអោខ្ញុំថាម្ដេចឯងមិនឆេងទៅណាខ្វះណាស់ស្រីពេញលោកាម្ដេចឯងមិនយកណាត់ទូជប់ជីវ៉ាចង់និយាយឲ្យវាច្បាស់ការថាអត់ខ្វល់ទេណាសំខាន់អូនស្អាតបងចង់គិតអីគិតទៅចង់បែកឬក៏ចង់ងើពេលនេះក្នុងចិត្តវាបើសំខាន់អូនស្អាតណាហើយគូកែខាងងក់ងោរករឿងមិនឈប់មិនឈរបើខ្ញុំមិនគូកែត្រោច្បាស់ជារឿងធំមានសងសាស្អាតចេញតែទ្រាំទៅតែមករអ៊ូងើងើប្រតែមិត្តភ័ក្ដិណាពួកវាស្ដីអោខ្ញុំថាម្ដេចឯងមិនឆេងទៅណាខ្វះណាស់ស្រីពេញលោកាម្ដេចឯងមិនយកណាត់ទូជប់ជីវ៉ាចង់និយាយឲ្យវាច្បាស់ការពួកថាអត់ខ្វល់ទេណាសំខាន់អូនស្អាតបងចង់គិតអីគិតទៅចង់បែកឬក៏ចង់ងើពេលនេះក្នុងចិត្តវាបើសំខាន់អូនស្អាត